សេរីសិទ្ធិសេរីទាំងអស់គ្នាកែភ្នំកែគំនិតលោកលោកប្រជាអត់ប្រែមកខ្លាំងអត់ប្រែមកខ្លាំងយ៉ាងណាចាំបានគាត់លោករស់ជាតិជីវិតអត់ប្រែមកខ្លាំងអត់ដែរហើយខ្ញុំចង់ជួលពូខំថាថាចែកពុកនេះតែអពុកម៉ែនិងលោកគ្រូមិនប្រឡែងឲ្យកូនមកអញ្ចឹងដឹងមកពីរឿងអីលោកគ្រូខ្ញុំសូមអរយបល់លោកអង្គលោកយាយលោកតាទាំងអស់បានអញ្ជើញមកចូលរួមក្នុងល្ងាចនេះបានជាចំណុចទី1ខ្ញុំសូមនិយាយអំពីសិលរបស់ប្រជាជនខ្មែរយើងនិយាយពីសម្រាយទេស្រួលស្ដាប់ហ่ะសិលរបស់ប្រជាជនខ្មែរយើងកំពុងលឹងចាស់ចាស់គាត់និយាយហើយគាត់ប្រដៅប្រដាំយើងថាចាប់ពីអាយុ5ដល់6ឡើងគាត់ថាកូនអើយយើងហ៎ពួកយើងអ្នកស្រែធ្វើតែស្រែទៅនេះចំណុចទី1ទី2គាត់ថាកូនអើយធ្វើភ្នែកអាស័យបាទទី3តាមដើមព្រោះទី4ជាជាទៀងបាទអញ្ចឹងចំណុចទាំង4នេះគឺថាចំណុចរីចម្រើននៃប្រពៃណីខ្មែរយើងឬក៏ចំណុចរីចម្រើននៃកូនខ្មែរយើងដែរបាទបាទនេះសូមបងបច្ចៈជួយពិចារណាខ្ញុំបាទមួយទៀតគាត់និយាយថាបតាតាផ្លាទុះអាកាលោកប៉ះព័ន្ធមកពីការប្រកាន់ប្រុកឡាយនេះកន្លែងបោស្រាយបាទគាត់យកកតោស្រាក់ទៅបាយយកបាយទៅវត្តត្រឹងតាមនេះបាទមកទៅវិញក៏ប្រកាសខ្លួនឯងទៅវត្តទេបាទបន់ណាព្រោះហ្នឹងបានសក់ណាក្បាលអានឹងដល់ពេលដល់កន្លែងសក់ណាក្បាលអានឹងនោះគឺចាប់បាទគឺចាប់ត្រង់ថាម៉េចបើយូរយូរទៅញាប់នឹងបន់បាទមកញាប់នឹងបន់ទៅអ្វីអ្វីទៅត្រង់ហ្នឹងព្រោះគឺថាជួយកសាងជាតិណាជួយរំលឹកទុកពីជាតិអត់លឿនទៅទេគឺទៅផ្លាទៅខាងសួរបាទសត្វតោតាមព្រោះក៏ប៉ុន្តែម្នាក់ម្នាក់នៅទទួលចាស់ទួលព្រៀងខាងសួរក៏ស្ដាប់អាចារ្យរងដែរស្ដាប់អាចារ្យរងបន្តិចបន្តួងនឹងយូរឯងនៅអស់នៅឱកាសស្ដាប់តាំងពីក្រោនៅស្មាតូដល់ព្រៀងឯងឯងកុំចាយចឹងឯងប៉ុន្តែតាមពុតដល់ឯងដល់អាចារ្យរងនឹងទៅសង្ខោឲ្យវិញតាមមកទេថាយើងយើងទាំងអស់ដល់ទេសួរថាអ្វីអ្វីតែដល់យើងមានទាំងបានបានយូរទៅរួចទេតើកូនស្ដាប់នៅសួរថាអត់ទាំងអស់យោដីយោឡានយោជួបសម្បត្តិទាំងអស់ពីឡានដែលមាននឹងក៏សោយសក់នៅខាងខ្លួនបានដែរឡើយគាត់ថាអាចារ្យវងខោទៅក្រាំដល់នេះគាត់ទៅខំប្រចាំក៏ទៅមកពីនេះអើអត់ប្រការណាមួយមកចង់ចំណុចទៅកើតខ្ញុំដល់មកខោទៅយកកន្លែងនេះកន្លែងយកប្រការស្រីនឹងផាជុំទៅបាទមួយជួបខ្ញុំបានចង់ស្កែស្មាតូនយកទៅអរពុទ្ធទៀតបាទក៏បងមិញអ្នកមិញក៏បានតរឆាយតែប៉ុណ្ណឹងខ្ញុំចាំស្កែមួយពេលនោះទៅឈឺខ្ញុំកុំមើលទៅឫសមកសុកដឹកសុកចិត្តដឹងយួនអាចារ្យតែមើលទៅឲ្យគេស៊ីខ្ញុំថាជីគាត់ប្រកាសឈ្មោះឆ្កែអីក៏ចិត្តអាក្រក់ដូចឆ្កែទៀតណាតែខ្ញុំចិត្តឆ្ងល់ខ្ញុំគិតប្រការណាឬក៏ប្រការណាប្រការណាទៅថាបើខ្លួនឈ្មោះជាឆ្កែហើយអាមកតាមបើស៊ីមិនកើតដើរចេញអញ្ចឹងបងពេលមន់ទៅចិត្តបើកូនមន់ចង់ទៀតទៅចិត្តខាងឯងមកទៅដើរស៊ីពេលខាងរួចហើយមកដើរយួនអានឹងទៀតបាទខ្ញុំមិនស្គាល់តើតោបាទខ្ញុំថាអូខ្ញុំជាចាក់ឆ្កែហើយមកដើរពេលស៊ីមិនបានអោយគេស៊ីនេះសុខចិត្តដើរជាអានឹងទៅតាអានេះជួយបន្តតើខ្ញុំសូមសំណួរសួរថាបងបងវាសាថានៅមួយឆ្នាំទឹកហ្នឹងមួយយកមកមុនខ្ញុំមកហ្នឹងមកមក10និងមក11បាទនៅលោកអេសានទុជាបាទគាត់ថាមានសុខភាពមួយចិត្តអត់ប្រាក់បាទដល់ពេលចិត្តអត់ប្រាក់ទៅស្លាប់ទៅដល់ពេលកូនចៅទៅធ្វើបុណ្យជួថាបុណ្យនឹងជួដល់ដល់មកពីរហ័ននេះកាលនៅតាមទៅធ្វើបុណ្យគាត់ដល់ឲ្យទីទៅទៅអសុធាបាទបាទដល់ខ្ញុំសូមចង់ជួថាពីព្រោះអកុសលតែរបស់ប្រជាជនខ្មែរយើងដែលអ្វីអ្វីទៅចិត្តអក្រក់ពីឥឡូវនេះស្លាប់ទៅគេធ្វើបុណ្យទៅទៅកាន់នៅតែអត់ដល់អញ្ចឹងចាទៅក្នុងការ99ឆ្នាំនឹងចែកដំណែបងបាទតាំងពីអកុសលប្រទេសយើងពជាជនមកប្រទេសរីករដ្ឋាភិបាលអភិវឌ្ឍឲ្យយើង
អស់បញ្ជូនដាក់នឹងមកអោយខ្ញុំទៅអាកសលទេចង្អុលទៅគ្នាណាចាខ្ញុំសូមឲ្យពីដល់ខ្ញុំទៅដល់កំណែអត់ទាល់តែអានជាប់មកណាអត់ទៅនឹងពីខោរបស់ពួកយើងអត់មកវិញគេតែរកមកដាក់ហ្នឹងលោកមកហ្នឹងលោកមកហើយគេឲ្យលោកសួរឲ្យលោកអាចានិមន្តមកទេតែបើអង្គកម្មការតាមមកថ្ងៃនេះបន្តែចៃលោកចុងទៅបន្តលោកទុកលោកលោកបាទមាននៅទីនេះនឹងសូមគោរពដល់លោកខេមវេស្នាដែលជាវាគ្មិននៅក្នុងកម្មវិធីសម្ដែងតំណាងនៅក្នុងថ្ងៃនេះបាទក្រោយពេលដែលបានស្ដាប់លោកប្រធានខេមវេស្នាលោកមានប្រសាសន៍ថាអំពើអាក្រក់គឺថារវាងនឹងសភាវៈអាក្រក់និងសភាវៈល្អគឺថាទោះបីជាមានការប្រឆាំងដេញគ្នាទៅវិញទៅមកមិនចេះចប់មិនចេះហើយចំពោះបញ្ហានេះខ្ញុំបាទនឹកឃើញទៅដល់ប្រទេសសង្ហបុរីដែលហៅថាប្រទេសសិង្ហបុរីនោះគឺមេដឹកនាំលីគ្វាន់យូគាត់ជាបុគ្គលដ៏ឆ្នើមរបស់ប្រទេសនោះគឺថាពេលទៅបើយើងសិក្សាទៅមេដឹកនាំលីគ្វាន់យូនោះវាមិនស្មដូចជាលក្ខណៈមេដឹកនាំប្រជាធិបតេយ្យទេប៉ុន្តែអំណាចប្រមូលផ្ដុំក៏ពិតមែនប៉ុន្តែសភាវៈអាក្រក់មិនអាចនៅជាមួយនឹងលីគ្វាន់យូបានទេដែលលីគ្វាន់យូតាមកំចាត់រហូតដល់ក្នុងផ្ទះបាទដូច្នេះហើយបានថាសភាវៈល្អគឺត្រូវតែច្បាំងគ្នាជាមួយនឹងសភាវៈអាក្រក់ទីណាដែលមានសភាវៈអាក្រក់ទីនោះសភាវៈល្អមិនអាចរស់នៅបានកកឡើយដូចជាព្រះអង្គមណ្ឌលដែលតែងតែមានសង្ឃការខ្ញុំតែងតែគាំទ្រលោកថាមិនអាចរស់នៅបានកកទេគឺសភាវៈអាក្រក់កាលណាតែវាមានកម្លាំងខ្លាំងហើយសភាវៈល្អមិនអាចរស់នៅបានកកទេបើអញ្ចឹងនៅក្នុងឱកាសនេះគឺយើងជាឱកាសដ៏ល្អមួយហើយគឺថាលោកបងធម្មសនាគាត់មានទស្សនៈដ៏ទំលំទូលាយមួយដើម្បីដឹកនាំបង្ហាញនៅទស្សនៈដ៏ល្អល្អដើម្បីវារត់ការនៅអំពើនិងទស្សនៈដែលខុសស្គមគងរបស់ជាតិសាសន៍របស់យើងនឹងឲ្យរញច្រានឲ្យកិច្ចងាយដើម្បីឲ្យពលិយនៃសុភមង្គលរបស់ប្រទេសជាតិយើងនឹងកាន់តែមានការរីកចម្រើនដោយអរិយប្រទេសអញ្ចឹងនេះសភាវៈល្អគឺវាមានគំរូល្អដូចនៅក្នុងប្រទេសសង្ហបុរីអញ្ចឹងលោកមេដឹកនាំលីគ្វាន់យូគាត់ទោះបីថាគាត់ធ្វើដំណើរទៅតាមផ្លូវថ្នល់ក៏ដោយគាត់ឃើញកម្មកបោះសម្អាតផ្លូវថ្នល់គាត់តែងតែយកទឹកយកនំចំណីឬលុយកាក់លើកទឹកចិត្តដល់កម្មកនោះគាត់មិនដែលរើសអើងហើយគាត់តែងតែយកដៃទៅទៀតផងអើខ្នងដល់កម្មកបថានេះជាទង្វើមួយដែលធ្វើឲ្យប្រទេសជាតិរបស់យើងបានស្អាតស្អំមានសុខភាពល្អនេះជាទស្សនៈរបស់មេដឹកនាំលីគ្វាន់យូយើងទាំងអស់គ្នាគួរណាតែស្រឡាញ់នៅអង្គល្អដោយព្រះពុទ្ធចឹងព្រះពុទ្ធនឹងគឺជាមេដឹកនាំផ្ដាច់ការមួយបងប្អូនសូមឲ្យបានច្បាស់ផ្ដាច់ការហ្នឹងតែមិនមែនផ្ដាច់ការក្នុងអង្គអាក្រក់ទេគឺលោកផ្ដាច់ការក្នុងសភាវៈល្អដេញកំចាត់អង្គអាក្រក់យ៉ាងណាមិញក្នុងសង្គមរបស់យើងយើងឃើញហើយអំពើអាក្រក់កំពុងតែរីកដុះដាលហើយប្រព័ន្ធអំណាចប្រមូលផ្ដុំដូចគ្នានៅលីគ្វាន់យូដែរប៉ុន្តែប្រទេសលីគ្វាន់យូមនុស្សអាក្រក់មិនអាចរស់នៅជាមួយនឹងលីគ្វាន់យូបានទេប៉ុន្តែជាស្ដាយនៅក្នុងសង្គមជារបស់យើងមេដឹកនាំអ្នកបុគ្គលដែលអាក្រក់បុគ្គលដែលពុករលួយបុគ្គលដែលបំផ្លាញជាតិគឺអាចរស់នៅជាមួយនឹងមេដឹកនាំប្រមូលអំណាចដោយយើងគបថ្ងៃនេះបានបើអញ្ចឹងជើងទាំងអស់គ្នានេះកាលណាតែបុគ្គលអាក្រក់ពួកប្រដំគ្នាបានតាមតែច្រើនសភាវៈល្អមិនអាចរស់នៅបានយើងមើលស្ថានភាពជាស្ដាយរបស់ប្រទេសយើងក្នុងស្ថាប័នព្រះសង្ឃក៏ដោយព្រះសង្ឃដែលមានគោលបំណងបំណងល្អមានឋានៈជាល្អដើម្បីបម្រើផលប្រយោជន៍សង្គមព្រះសង្ឃល្អនោះគិតជាមិនអាចរស់នៅជាមួយនឹងបន្តអាក្រក់បានទេ
ស្ថាប័នគ្រូបង្រៀនក៏អញ្ចឹងគ្រូបង្រៀនគឺថាគ្រូដែលល្អបម្រើផលប្រយោជន៍សង្គមជាតិមិនអាចរស់នៅជាមួយនឹងគ្រូបង្រៀនដែលអាក្រក់បានអានេះហើយកាលណាសុភវៈអាក្រក់វិរិយបោដាគឺប៉ះពាល់គ្រប់បែបយ៉ាងទាំងអស់គ្រប់វិស័យសូម្បីស្ថាប័នមន្ទីរពេទ្យនេះក៏ដោយមន្ទីរពេទ្យរដ្ឋរបស់យើងនឹងគឺបុគ្គលដែលអាក្រក់សម្ដីអាក្រក់នឹងអាចរស់នៅរកទីទទួលផលប្រយោជន៍បានតែចំពោះបុគ្គលដែលល្អមិនអាចរស់នៅក្នុងស្ថាប័នទាំងនោះបានឡើយនេះគឺយើងត្រូវតែនាំគ្នាតស៊ូមតិប្រយុទ្ធប្រឆាំងនេះគឺជាការតស៊ូមតិមួយដែលយើងមិនចាំបាច់កាន់កភ្លើងកភ្លោះទេដោយទិសដីរបស់លោកមេដឹកនាំចិនណាដែលគុំរីម៉ៅចិនតុងគាត់ថាដើម្បីផ្លាស់ប្ដូរផ្នែកគណិតសង្គមមួយត្រូវតែតាមកំភ្លើងមានតែកំភ្លើងទេដែលអាចដួលរំលំកសាងសង្គមជាតិមួយតែសម្រាប់ប្រទេសយើងស្ថានភាពប្រទេសយើងមិនអាចទៅរបៀបនឹងបានទេមិនអាចកាន់កំភ្លើងទេយើងតាមកំភ្លើងជាច្រើនលើច្រើនតាមិនបានទទួលជោគជ័យទេដោយនៅក្នុងចំណោមពលពលដែលយើងតស៊ូតាមកំភ្លើងអត់ជោគជ័យទេមានតែទស្សនៈនេះទេមានតែនយោបាយនេះទេដែលយើងចូលបានជោគជ័យហើយពេលថ្មីថ្មីនេះក្រោយពេលដែលខ្ញុំបានស្ដាប់ព្រះសង្ឃមណ្ឌលលោកថាតាដែលព្រះអង្គកោះស្ដាប់នេះដែលគាត់បានធ្វើកិច្ចការងារបម្រើសង្គមជាតិតែទោះទៅវិញបងប្អូនមិនបានចូលរួមជាលុយជាកាក់ទេតែសម្រាប់ពពវត្ថុមួយចំនួនដែលគេទេសនាបន្លំខ្លះអីខ្លះហ្នឹងគេថាចូលតាមប្រព្រឹត្តកក្រែងក្នុងចំណុចនេះខ្ញុំតាមសំណព្រះអង្គខ្ញុំក៏បានរត់ឃើញនៅទស្សនៈមួយហើយខ្ញុំទៅទេដាក់ក្នុងកប៉ាល់របស់ខ្ញុំនឹងយកមកជាមួយផងនៅពេលដែលខ្ញុំនិយាយចប់ខ្ញុំនឹងជូនទស្សនៈនឹងយកទៅពិចារណាមើលបើមិនជាអាចយកទៅធ្វើបានទស្សនៈនឹងនឹងចលនារបស់យើងនឹងអាចធ្វើដំណើរទៅជោគជ័យទាំងចលនានយោបាយទាំងចលនាសាសនាលោកបងបាទគឺសុខភាពសុខភាពបាទបាទអរិយខ្ញុំសូមបន្តបន្តិចទៀតព្រះសង្ឃមួយចំនួនដែលលោកតែងតែនិយាយថាពុនលើកំពីអញ្ចឹងសូមព្រះអង្គមេត្តាសិក្សាពិចារណាម្ដងទៀតពីព្រោះកំពីដែលសរសេរក្នុងពុទ្ធសាសនាខ្ញុំបាទឈ្មោះអឡូខ្ញុំបាទឈ្មោះថោងយឿតមកពីភូមិប្រកបកំបត់ជាប្រធានខ្ញុំបាទសូមលើកយកការពីថ្ងៃប្រហែលថ្ងៃអឡូអត់ទៅអឡូអឡូខ្ញុំបាទសូមលើកយករឿងមួយការពីថ្ងៃមុនដែល